ប្រវត្តិរឿងព្រេងតាក់ទងជាមួយនឹងពិធីសែនព្រះភូមិនៅរដូវធ្វើស្រែចម្ការរហូតមកដល់សប្តាហ៍ថ្ងៃនេះនៅកន្លែងខ្លះក្នុងប្រទេសកម្ពុជានៃយើងកាលណាមានភ្លៀងធ្លាក់ដីសមល្មមនឹងអាចប្រកបនៃការភ្ជួររាស់ធ្វើស្រែបានហើយគេតែងច្រើនឃើញអ្នកស្រែមានការដាំបាយសម្លនំចំណីយកទៅសែននៅក្នុងស្រែរបស់ខ្លួនដើម្បីឲ្យស្រូវនោះឯងទទួលបាននូវភោគផលច្រើនហើយគេតែងតែហៅពិធីនេះថាសែនព្រះភូមិជំនឿសែនព្រះភូមិនេះតាមការច្រាវជ្រាវរបស់ក្រុមជំនុំទំនៀមទម្លាប់ខ្មែរនៃយើងមានទំនរតកតងជាមួយនឹងពុទ្ធសម័យកន្លងមកដែរប៉ុន្តែកាលនោះគេបូជានាងយក្ខិនីដើម្បីសួរដំណើរអំពីរឿងរ៉ាវនៃទឹកភ្លៀងលុះយូរយូរមកអ្នកស្រុកក៏ភ្លេចរឿងដើមក៏ស្មានថាសែនព្រះភូមិនេះគឺសែនទេវតាដែលរក្សានៅផែនដីទៅវិញប៉ុន្តែទោះបីជាយល់ដូច្នោះក៏មិនជាការខុសឆ្ងាយចាក់ហេតុដើមប៉ុន្មាននោះឡើយក៏មានដំណើរដើមតងក្នុងគម្ពីរធម្មបទក្នុងសម័យពុទ្ធកាលមានកដងពីរម្នាក់ជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំប៉ុន្តែប្រពន្ធជាស្រីជាស្ត្រីមិនមាននៃបុត្រនោះទេមានកូនទាល់តែសោះមេដារបស់កដងពីរក៏ត្រេះរេះថាបើកូនអញគ្មានកូននឹងគេគ្មានអ្នកបន្តពូជពងវងត្រកូលដូច្នោះតើបាននរណារក្សានៅទ្រព្យសម្បត្តិបន្តទៅនៅពេលដែលគាត់នោះឯងស្លាប់បាត់ទៅគំនិតនោះមិនបានបាត់ស្លាកស្នាមពីការគិតរបស់គាត់ឡើយក៏ដឹងទៅដល់នាងដែលជាភរិយានាងជាភរិយាដើរគិតថាបើប្តីអញមានប្រពន្ធចុងហើយនាងនោះមានកូនគេមុខជានឹងបានគ្រប់គ្រងទ្រព្យសម្បត្តិទាំងឡាយធ្វើជាធំក្នុងផ្ទះសម្បែងនេះពុំខាននៅឡើយឯខ្លួនអញក៏មុខជានឹងថយឬក៏អន់មិនមានឋានៈបុណ្យស័ក្តិនៅក្នុងផ្ទះនេះនោះទេធ្វើជាធំក្នុងផ្ទះសម្បែងនេះពុំខានបាត់បង់ឱកាសឯខ្លួនអញក៏មុខជានឹងថយអាប់យោះជាដើមគួរអញចេញមុខទៅដណ្ដឹងប្រពន្ធជួសម្ដាយក្មេកដើម្បីឲ្យនាងប្រពន្ធចុងគោរពខ្លាចចំពោះអញជាប្រពន្ធដើមខ្លះបន្ទាប់មកនាងនោះក៏ចូលទៅនិយាយជាមួយនឹងម្ដាយក្មេកដើម្បីធានាទៅរកប្រពន្ធឬក៏ទៅដណ្ដឹងប្រពន្ធថ្មីឲ្យប្តីម្ដាយក្មេកក៏ព្រមទៅតាមការស្នើសុំលុះបានប្រពន្ធថ្មីមកមិនយូរប៉ុន្មាននាងនោះមានគភ៌ពិតមែននាងប្រពន្ធដើមដឹងដូច្នោះក៏ផ្សំថ្នាំលាយទម្លាក់នៃទារកក្នុងគភ៌ដាក់ក្នុងចំណីឲ្យនាងប្រពន្ធចុងនោះឯងបរិភោគកូនដែលទៅនឹងចាប់បដិសន្ធិនៅក្នុងផ្ទៃមេដានោះក៏រលូតចេញមកមួយលើកជាពីរលើករលូតមិនដែលខាននោះឡើយដោយសារតែប្រពន្ធដើមនោះបានលាយថ្នាំដាក់ក្នុងចំណីលុះដល់លើកទី3ឱសថដែលនាងប្រពន្ធដើមសំនោះមិនគ្រប់ដែលធ្វើឲ្យអន្តរាយដល់ទារកថែមទាំងបណ្ដាលឲ្យមានគ្រោះថ្នាក់ដល់ជីវិតម្ដាយផងមុននឹងស្លាប់នាងនោះដឹងថាខ្លួនឯងដែលនៅសេចក្តីអន្តរាយនេះមិនខានគឺអ្នកឯណាក្រៅអំពីប្រពន្ធដើមដែលជាអ្នកផ្សំគំនិតផ្សំថ្នាំនោះឡើយក៏ចងដល់កម្មពៀវេរា នឹងនាងប្រពន្ធដើមថាមីប្រពន្ធដើមនេះចិត្តវាខ្មៅណាស់វាធ្វើថ្នាំពន្លូតកូនរបស់អញមួយលើកជាពីរលើកលើកនេះស្លាប់ទាំងអញទៀតផងដើម្បីនឹងសិស្សនៅគំនិតសងសឹកវិញសូមឲ្យអញកើតជាតិណាណាទៅឲ្យបានស៊ីកូនវាវិញជាដើមថាតែប៉ុណ្ណោះនាងនោះក៏ធ្វើមរណកាលស្លាប់បាត់ទៅហើយអន្តងកំណើតកើតទៅជាសត្វឆ្មាឯប្រពន្ធដើមលុះស្លាប់ទៅក៏កំណើតកើតទៅជាសត្វមាន់មេមាន់នោះកាលបើបានពងចេញអំពីសម្បុកកាលណាឆ្មានោះក៏ទៅខំស៊ីអស់រលីងលុះដល់លើកទី1គម្រប់លើកទី2ជាទី3មេមាន់ក៏ចងពៀនឹងឆ្មាវិញថាកើតជាតិក្រោយសូមឲ្យបានស៊ីកូនឆ្មាវិញរួចក៏ដាច់ខ្យល់ស្លាប់បាត់ទៅជាដើមលុះជាតិជាបន្ទាប់មកទៀតឆ្មានោះក៏អន្តងជាតិជាមេមរឹកឯមេមាន់នោះឯងក៏ចាប់ទៅជាមេអមរឹកចាប់កំណើតសត្វឆ្មាក្លាយជាសត្វខ្លាវិញទៅកាលណាមរឹកសម្រាលកូនខ្លានោះតែងតែទៅខំកូនមរឹកស៊ីអស់គម្រប់លើកទី3ទី1ទី2ទី3អញ្ចឹងទៅដូចនៃមុនមុននោះដែរជាតិជាបន្តទៀតខ្លានោះទៅកើតជាកុលធីតាឯមរឹកនោះទៅកើតទៅជាយក្ខិនីក្នុងពេលដែលនាងកុលធីតានោះមានកូនស្រាប់តែយក្ខិនីនោះធ្វើជាសម្រាលមកសួរសុខទុក្ខហើយបន្លំចាប់កូននោះស៊ីទៅលោះវរៈជាគម្រប់3នាងកុលធីតានាំប្តីប្រពន្ធទាំងកូននៅមួយទឹកនៅក្នុងស្រះនៅពេលដែលងូតរួចហើយបីកូនអង្គុយចាំប្តីនាងចោលភ្នែកទៅឃើញយក្ខិនីដើរសំដៅពីចម្ងាយមកនាងយល់ច្បាស់នៅហេតុសេចក្តីអន្តរាយបីកូនស្ទុះរត់គេចលុះទៅក៏ដល់វត្តចេតពុនគាត់ជួនពេលនោះព្រះពុទ្ធកំពុងតែប្រទានធម៌ទេសនានៅកណ្ដាលប្រជុំបរិស័ទនាងកុលធីតាក៏ភ័យណាស់យកកូននោះទៅដាក់នៅព្រះបាទព្រះអង្គហើយស្រែកយំអង្វរព្រះអង្គថាសូមព្រះអង្គជួយកុំឲ្យនាងយក្ខិនីស៊ីបាននាងយក្ខិនីតាមមកដល់កំពង់នៃវត្តហើយលុះឃើញមនុស្សកុះកមិនហ៊ានចូលក៏ឈររារានៅក្រៅកំផែងនៃវត្តចេតពុនទៅព្រះពុទ្ធអង្គទ្រង់ត្រាស់ទេសនាប្រើអានន្ទទៅហៅនាងយក្ខិនីនោះឲ្យចូលមកកាលបើយក្ខិនីនោះចូលមកដល់ក្រាបថ្វាយបង្គំព្រះពុទ្ធអង្គទើបព្រះពុទ្ធអង្គនាំអតីតនិទានអំពីកាយចងកម្មពៀវរាគ្នាដែលមិនអាចរងាប់ពៀនេះបានមកសម្ដែងប្រាប់រួចក៏ទ្រង់សះផ្សានាងទាំងពីរអ្នកឲ្យលះចិត្តគំនិតគុំគួនគ្នាជាដើមហើយឲ្យទុកដាក់ជាបងនិងប្អូនទៅស្រឡាញ់រាប់អានគ្នានាងយក្ខិនីទទួលសួរព្រះអង្គថាឲ្យនាងរស់របៀបណាបើនាងធ្លាប់តែរស់ដោយចាប់មនុស្សសត្វជាអាហារយ៉ាងនឹងទៅហើយបើព្រះអង្គឲ្យនាងកាន់សិលតើនាងអាចចិញ្ចឹមជីវិតបានបែបណាកាលនោះព្រះពុទ្ធអង្គទ្រង់ត្រាស់បង្គាប់ឲ្យនាងកុលធីតាយកនាងយក្ខិនីទៅចិញ្ចឹមនាងយក្ខិនីនោះចេញមើលដំណើរទឹកភ្លៀងហេតុនោះបើដឹងថាឆ្នាំនេះភ្លៀងតិចនាងបង្គាប់នាងកុលធីតាឲ្យធ្វើស្រែជ្រៅបើឆ្នាំនោះភ្លៀងច្រើនឲ្យនាងធ្វើស្រែនៅទីទួលទួលមិនយូរប៉ុន្មាននាងកុលធីតាក៏ទៅជាអ្នកមានទ្រព្យសម្បត្តិដោយសារបានផលស្រូវច្រើនជាដើមអ្នកចិត្តខាងឃើញនាងធ្វើស្រែមិនដែលខុសឆ្នាំណាសោះក៏នឹកឆ្ងល់ក៏សួរទៅនាងក៏ប្រាប់ទៅតាមដំណើរនៃសាច់រឿងដែលបាន បាននាងយក្ខិនីនោះជួយប្រាប់បន្ទាប់មកតែងចិត្តដល់រដូវធ្វើស្រែអ្នកចិត្តខាងក៏តែកតែគ្នានាំគ្នានោះឯងយកចំណីទៅជូននាងយក្ខិនីសម្រាប់ជាការសួរនាំដើម្បីសួរនៅដំណើរនៃទឹកភ្លៀងក្រោយមកនាងយក្ខិនីដែលធ្លាប់នៅក្នុងព្រៃក៏កើតសេចក្តីអត់សុខមិនចេះនៅក្នុងស្រុកដែលឮសូរតែសំឡេងត្បាល់អង្រែមិនឈប់មិនឈរក៏សុំនាងកុលធីតានោះទៅនៅឯស្រែឆ្ងាយអំពីស្រុកអំពីភូមិមនុស្សម្នាទាំងឡាយបាត់ទៅនាងកុលធីតាក៏ឲ្យទៅសង់រោងមួយនៅឯក្រៅស្រុកអ្នកស្រុកអ្នកភូមិតែងធ្លាប់មកអីវ៉ាន់ទៅបូជាយក្ខិនីសួរអំពីដំណើរទឹកភ្លៀងក៏យកអីវ៉ាន់ទៅតាមបូជានាងយក្ខិនីនោះឯស្រែនោះទៀតទៅរឿងបូជានេះយូរទៅលុះដល់អស់អំពីយក្ខិនីទៅក៏ក្លាយទៅជាទំនៀមទម្លាប់អ្នកស្រុកអ្នកភូមិដើម្បីឲ្យទទួលបាននធផលច្រើនទៅវិញប្រវត្តិរឿងរ៉ាវនាងយក្ខិនីឬក៏ពិធីនៃការសែនព្រះភូមិគឺមានដំណើរដើមតងបែបនេះឯង។